ឃើញរូបរាងស្អាតអញ្ចឹងហើយ brand របស់សហរដ្ឋអាមេរិកចេះទៀតបងប្អូនប្រហែលជាគិតថាឡាននេះគឺថ្លៃហើយប៉ុន្តែអត់ទេរថយន្ត SUV តួវែងរបស់សហរដ្ឋអាមេរិកមួយនេះតម្លៃត្រឹមតែ30,000ដុល្លារស្ដើងទេហើយតម្លៃពេញរបស់គេនោះគឺ37,500ដុល្លារប៉ុន្តែឥឡូវនេះចុះតម្លៃរហូតដល់3000ដុល្លារអញ្ចឹងតម្លៃឥឡូវនេះនៅសល់តែ34,500ដុល្លារតែប៉ុណ្ណោះសម្រាប់រថយន្ត Trax LT នេះបើនិយាយពីមុខងារទំនើបទំនើបច្រើនមែនតើចង្កូតអេឡិចត្រូនិកអេក្រង់កំសាន្តរហូតដល់8អ៊ីងសំខាន់តាក់ទងជាមួយភាពទលាយគឺទលាយមែនតើបើកបរ smooth ហើយសម្រាប់ប្រព័ន្ធសុវត្ថិភាពវិញគឺរឹតតែអែម Trax LT នេះគឺមានតាំងពីហ្វ្រាំង auto ប្រព័ន្ធចាប់គន្លងឲ្យរក្សានៅក្នុងគន្លងត្រឹមត្រូវហើយតាក់ទងជាមួយនឹងការតេស្តបុកប៉ះគឺរថយន្តនេះទទួលបានចំណាត់ថ្នាក់ផ្កាយ5ពីស្ថាប័ន NHTSA ដែលជាស្ថាប័នតេស្តទៅលើការបុកប៉ះរបស់សហរដ្ឋអាមេរិកផ្ទាល់តែម្ដងហើយអ្វីដែលកាន់តែពិសេស Trax LT នេះបងប្អូនក៏អាចបង់រំលោះបានដែរមួយខែត្រឹមតែ243ដុល្លារទេអញ្ចឹងកុំចាំយូរបញ្ជាទិញឥឡូវនេះឬក៏កក់ឥឡូវនេះស្តុកមានជូនបងប្អូនស្រាប់តែម្ដង នាំចូលនិងចែកចាយផ្ដាច់មុខដោយ TH Group។